ថៃហ្នឹង ឯងធ្វើអីដល់ខ្លួនឯងហី ធ្វើស្អី លែងគ្នាចាំបាញ់និយាយគាត់ពីគ្នាទៅអី អញនិយាយអីគេ អញនិយាយអីឯងដឹងខ្លួនឯងហី អើបើគាត់សួរអញអញមិនប្រាប់ លែងគ្នាឯងនៅនិយាយអាក្រក់ពីអញហ្នឹងមិនអត់ទាន់អត់ចិត្តពីអញមែន អញមួយមានចិត្តមួយខ្មោចប្រពន្ធខ្ញុំមិន ពួកឯងគេដឹងថាអញទៅធ្វើមានដៅទៅធ្វើទូឲ្យហ្នឹងឥឡូវគេមកប្រាប់អញ ប្រាប់ថាម៉េច ថាគេនឹងឯងហ្នឹងមិនទាន់ដាច់ស្រេចគ្នាទេ ដាច់ទេតាផ្ដិតមេដៃហី ដាច់ពីកាល ហើយម៉េច ត្រឹមខំតែសង្កាត់ទេ ឥឡូវរកអីទៀត ចុះតាស៊ីវិល អាបើចង់បានអញ្ចឹងទៀតឡើងទៀតទៀតអោះ បាច់ទេ ហើយផងម៉េច លែងគ្នាវិញទៅ អ្នកលក់ បាទបង អាទី បង និយាយថាលែងគ្នាមែន លេងមែនតាបង អារឿងអីហ៎ នៅមួយគ្នាមិនកើតបងអើយ អូបងលែងគ្នាដាច់មែនតើអញ្ចឹង តែលេងសើចឯងបងលេងគ្នា អូ មនុស្សស្រីអន់ចរិតប្រវាក់ណាស់បងអើយដំបងយកវាហ្នឹងថាវាអន់តែមុខទៅណាវាមិនអីទេតែអន់ទាំងចរិតទៅទៀតអស់និយាយហ្មងបងអើយ អូយអាប្តីខ្លួនឯងទៅការអស់លុយមកកណ្ដោមកជុំត្រូវគ្នាវិញទៅ អូអត់ទេបងអើយគាត់ខ្មោចម៉ែឪទៀតក៏ខ្ញុំអត់យកវាដែរ មិនក៏ដោះ បត់អូអត់ទេអត់យកអីបងមិនយកតែខ្ញុំថាដាច់គឺដាច់ហើយហើយបងឯងចំណាំមើលវាទៅបើខ្ញុំមិនយកគ្មានណាយកវាទេតាំងពីដើមឯងមិនដឹង អើបងមិនមែននៅក្នុងគ្រួសារឯងបងដឹងរឿងទេគាត់ថាលើគេថាជួបឯងក៏ស៊ូទៅ ខ្ញុំមិនត្រូវវិញទេ ឥឡូវនេះកាហ្វេដល់គួរមួយរឿងចាស់តិច បាទបង អើ អូបងពីកាច់ឆៃប៉1គីឡូបង អើនិយាយថាលែងគ្នាមែន ហើយមិនបាញ់ដឹង អាទីប្តីឯងប្រាប់បងលើគេថាដល់ជិះបងស៊ូវាថាមែនអីវាថាមែនហើយបងថារឿងអីវាថាស្អីណានៅមិនចុះតម្រង់គ្នាអញ្ចឹងហើយបងថាបងជុំគ្នាវិញវាថាដាច់ខាតបងស៊ូថាហើយវាថា1 2 1 2ស្រាច់វាថាហ្នឹង គិតទៅអាហ្នឹងមែនប្រាប់ហើយថាបើលែងគ្នាកុំនិយាយអាក្រក់ពីគ្នាចាំមើលខ្ញុំទៅលៀងអាហ្នឹងម្ដង ហើយបងជុំគ្នាវិញមែន អូបងដាច់ខាតខ្ញុំអត់ទៅយកវាវិញទេអត់ឲ្យជាប់កពូជវាទេម៉េចអា ថៃហ្នឹង ឯងធ្វើអីដល់ខ្លួនឯងហី ធ្វើស្អី លែងគ្នាឯងចាំបាញ់និយាយអាក្រក់ពីគ្នាទៅអី អញនិយាយអីគេ អញនិយាយអីឯងដឹងខ្លួនឯងហី អើបើគាត់សួរអញអញមិនប្រាប់ លែងគ្នាឯងនៅនិយាយអាក្រក់ពីអញហ្នឹងមិនអត់ទាន់អត់ចិត្តពីអញមែន អញមួយមានចិត្តមួយខ្មោច យ៉ាងណាក៏នឹកឃើញអានោះសាវីល្អៗជាមួយគ្នាដែរ អនុស្សាវរីយ៍ដេកអោបខ្មោចអញនឹកងាប់ហើយ អញនិយាយអាក្រក់ពីអញហ្នឹងខ្លាចគេយកអញមែន អូយអាណាយកយកទៅអញអុចធុកសាពេអានោះអញចាញ់កាយទៀត អញប្រាប់កុំឲ្យមានលើកទី2តែមានលើកទី2អញលេងតាមផ្លូវច្បាប់ហើយ មិនចង់ធ្វើឲ្យអញ បើចាប់គ្នាហើយឲ្យចាប់ទៅកុំនិយាយរំលឹកពីគេទៀត អេអាពណ៌មាសនេះសមដាក់ទៅសម អើមែនតើ ស្អាតស្អាត ខ្លួនឯងអាទី កុំនិយាយដឹងមិនវាទេមួយថ្ងៃ3 4 5ត្រឡប់ មកហាងមាន មកទិញមាសនឹងវាទិញស្អីវាមកវឹកបើខ្ញុំមកលក់នេះ អត់ទិញទេ ទេមកដឹងមកខ្ញុំនៅនេះនេះខ្ញុំទៅមកលក់នេះ ទិញមើលឯងលោ ស្អីពូទេ ត្រូវគ្នាវិញទៅ អឺបើវាយទិញឲ្យលុយទៅ ប្រពន្ធឯងសង ងាប់ទៀតខ្ញុំយកនេះ ទៅវិញ ទៅយកមក ទៅវិញហើយមើលមើលអញ បាយមើលអីទៀត ខាងសាក់ហ៎មកទៀតហ៎ ដូចខ្ញុំនិយាយអញ្ចឹងអត់ខុសទេ មកទៅ អញ8ត្រឡប់មិនដឹងជាវាទិញស្អីវាទេ អូកម្លាំងឯងមែនតើនោះចុងអឺ គួរតែមិន បងខ្ញុំលើគេថាប្តីខ្ញុំពឹងម៉ែឯងឲ្យទៅរកប្រពន្ធឲ្យ អើវាពឹងបងអូន គេពឹងម៉ែឯងទៅម៉ែឯងទៅដែរ អាចុះវាពឹងបងមកចេះទៅធ្វើបងស្និទ្ធជាមួយនឹងម៉ែអ្នកលក់គ្រឿងក្អូបហ្នឹង ប្តីខ្ញុំមានតន់ដាច់ស្រេចជាមួយខ្ញុំណា អត់ដាច់ទេចុង ចានៅត្រឹមខំសង្កាត់ឡើយតា ចុះលើវាថាដល់ឃុំសង្កាត់ហើយ មានដាច់ស្រេចណានៅតាស៊ីវិលតា អូបងមិនដឹងទេចុងទៅវាពឹងបងមកចេះទៅទៅបងមិនដឹងដែរមកដាច់គ្នាហើយលើឯងថាអាចស្រេចឲ្យយកគ្នាវិញទេទេ ប្តីប្រពន្ធតែមានឈ្លោះមានត្រូវយ៉ាងហើយ បងមិនអីបងគេថាមិនដែរបង ខាងគេនោះគេមិនថាម៉េចទេទាំងម៉ែទាំងឪទាំងកូនគេសម័យខ្លួននោះគេថាម៉េចទេវាមិនតែប្រពន្ធឯងទេ ប្រពន្ធខ្ញុំមិន ប្រពន្ធឯងគេដឹងថាអញទៅធ្វើមានដៅទៅធ្វើទូឲ្យនោះឥឡូវគេមកប្រាប់អញ ប្រាប់ថាមិន ថាគេនឹងឯងហ្នឹងមិនទាន់ដាច់ស្រេចគ្នាទេ ដាច់ទេតាផ្ដិតមេដៃហី ដាច់ពីកាល ហើយមិន ត្រឹមខំតែសង្កាត់ទេ ឥឡូវរកអីទៀត ចុះតាស៊ីវិល អាបើចង់បានអញ្ចឹងទៀតឡើងទៅទៀតអោះ បាច់ទេ ហើយផងមិន